channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសិល្បៈកំសាន្តត្រៀមជិតចូលឆ្នាំខ្មែរហើយមកមើលពិធីរបៀបលេងល្បែងបោះអង្គញ់មើលល្បែងបោះអង្គញ់គឺជាល្បែងប្រជាប្រិយខ្មែរមួយប្រភេទក្នុងចំណោមល្បែងប្រជាប្រិយខ្មែរជាច្រើនតែប្រជាពលរដ្ឋខ្មែរចូលចិត្តលេងកំសាន្តនៅក្នុងពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិនៅតាមភូមិនិងទីវត្តអារាមនានារបៀបលេងដំណាក់កាលទី1ត្រូវជ្រើសរើសអ្នកលេងពីចំនួន6អ្នកឡើងទៅរួចបែងចែកគ្នាជា2ក្រុមស្រីសុទ្ធក៏បានប្រុសសុទ្ធក៏បានឬក៏ប្រុសលាយស្រីអាស្រ័យលើអ្នកលេងគេចែកក្របអង្គញ់ជា2ប្រភេទមានឈ្មោះ2ផ្សេងគ្នាគឺកាយបោះនិងកាយដាំគេអាចលេងកាយ3ដោយដាំចំនួន3គ្រាប់និងកាយ5ដាំគ្រាប់អង្គញ់5គ្រាប់អាស្រ័យលើអ្នកលេងដំណាក់កាលទី2មុនចាប់ដើមលេងគេជ្រើសរើសសមាជិកម្នាក់ដើម្បីឲ្យតំណាងក្រុមនីមួយៗឲ្យចាប់ដើមនិយាយកិច្ចសន្យាគ្នាថាក្រុមណាចាញ់ត្រូវច្រៀងរួមឬដើរដំណើរសັດតម្រង់មករកក្រុមឈ្នះដើម្បីឲ្យគេជួសជួសគឺជាការផ្គុំអង្គញ់2ថ្កល់លើគ្នារួចអុកលើជង្គង់ភាគីម្ខាងទៀតបន្ទាប់មកតំណាងក្រុមអាចធ្វើការលេងប៉ៅសុងដើម្បីឲ្យភាគីណាដែលឈ្នះមានសិទ្ធផ្ដើមគេមុនគេអ្នកចាញ់ធ្វើជាអ្នកដាំកោយនិងអ្នកឈ្នះធ្វើជាអ្នកបោះកោយបន្ទាប់មកទៀតអ្នកឈ្នះនិងចាញ់ផ្ដើមបោះកោយឲ្យត្រូវកោយដែលភាគីម្ខាងទៀតដាំដំណាក់កាលទី3គេធ្វើការបោះរលំគ្រាប់កោយដាំទាំងអស់រហូតដល់អស់កោយបោះប្រសិនបើកោយបោះអស់ហើយប៉ុន្តែកោយដាំមិនបានរលំដួលអស់ទេនោះបានភាគីខាងដាំកោយនឹងចាប់ផ្ដើមបោះកោយសងវិញម្ដងគេធ្វើបែបនេះទៅវិញទៅមកដដែលបើសិនជាភាគីណាមួយបោះរលំកោយភាគីម្ខាងទៀតបានអស់នោះចាត់ទុកថាជាអ្នកឈ្នះហើយក្រុមដែលចាញ់ក្រុមនោះត្រូវគោរពធ្វើតាមកិច្ចសន្យាដែលបាននិយាយព្រមព្រៀងគ្នាកាលពីដើមទីករណីពិសេសបើសិនអ្នកឈ្នះជួសអង្គញ់ជង្គង់អ្នកចាញ់មិនលើសំឡេងទីនោះអ្នកចាញ់នឹងមានសិទ្ធជួសអ្នកឈ្នះវិញម្ដងបើសិនលើសំឡេងគេនឹងធ្វើការជួសទៅវិញទៅមករហូតដល់ឮសំឡេងសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា